អ្នកណាមកភ័យបងប្អូនអើយគាត់តែគោះជួងទើងបុណ្យសធាជួងម្ដាយអុកគូទឹះបាត់ហើយចូលទឹកពីបុណ្យសធាថាមិនអោយព្រះអង្គស្ថានភាពនេះឯងមានព្រៀបលើខ្ញុំទេដាក់ដោតែរួមរៀងខ្លួនតែម្ដងញាក់សាច់ឲ្យគូនេះបងប្អូនបាទលំដាប់ប៉ះលំដាប់គីឡូប៉ុណ្ណេះហក់មកបាទបុណ្យសធា54នេះប៉ះទីជ័យនេះទាំងងាងតែម្ដងចូលបុណ្យសធាបងប្អូនទីដៃអុកពីគ្រប់ទីដែលកំពុងប្រទេសថៃទោះអំស្វាគមន៍ឲ្យបុណ្យសធាOh, my God.
Oh,
Oh, yeah, man.
ទី5ដល់ទី6ឆ្នាំល្មមស្មើគ្នា